ចាដើម្បីសូមអរស្ការនៅក្នុងមហាលោកខ្ញុំកណាខ្ញុំសូមស្វាគមន៍ព័ត៌មានអំពីចាអភិព័ត៌មានអំពីគុណមេត្តាបេតាដូចតបតែគុណមេត្តាតែក៏ចាប់ផ្ដើមត្រមពចំឡងកូនហា
លែងដឹងកំត្រាដោយសូនវិញញៀនតែអារម្មណ៍កាយនៅចិត្តប្តឹងប្រាណនឹកកកុំកុំកាន់គូខ្មៅវាឡើងលឹកហេកុំឲ្យប៉ះបាទបាទកាននៅពីតូចមិនតន់ដឹងក្តីបញ្ចង់ចំណៃបំបៅដោះទឹកដំលៀងសម្អាតក្រានដងលើកឡើងត្រកតែចង់ប្រមុខឃើញបងប្អូនដាក់លើកាមេរ៉ាម្ចាស់អើយកាលកូនត្រហូយំម៉ែសុំមកណោត្រកងបៃជ្រៀងបំពេកូនដោយប្រាំដោយចិត្តមេត្រីប្តេជ្ញាកូនណាទឹកមកទឹកមកលាមួងផងទាំងគ្រឿងសៅមកផងនេះម៉ែចាប់ម៉ែកាន់ម៉ែស្រោបាលៀងតោយហាញ់ថាអត់ចិនចន់រួងតែកូនកូនម៉ែរងឈឺចាំជីវិតអួអាប់រយលៀនខ្លោចសាររួងតែកូនកូនតទួលកូនមានតា
លីលេងទៀតបង្ខែថាបើលេងតិចមិនចង់ថាក៏ដល់កម្មវិធីនឹងខ្ញុំស្អាតសិននឹងមកកំដរខាងនេះក៏ចាំដែរទីតាំងនេះមានបាក់ព័ន្ធបងប្អូនថាទៅខាងតាគីយើងបងដូចបាទគាត់បើសិនចង់ថតច្រើនក៏អាចឈរបែរមកជិតមកគឺយើងប្រើប៉ុណ្ណឹងនេះគាត់អាចជួយចេញបានមកអត់មានអីហើយបើខាងកិលខ្លួនតិចក៏បានប៉ុណ្ណឹងឯងចាហ្នឹងហើយហ្នឹងហើយបើគាត់ចង់ថតរូបដូចច្រើនគាត់បែរមកតិចវិញចាចាមកពីថតអត់គាត់អត់មកក្បែរយើងទៅពេលហើយក៏ងាយងាមដែរប្រាប់គាត់ឲ្យស្រេចប្រាប់ហើយមកអរគុណអរគុណអរគុណចឹងឲ្យយល់ពីជីវិតមុនចាចាចឹងបន្តទៀតបានណាចាបន្តហ្នឹងហើយខ្ញុំឃើញពីគ្នានេះអត់ធ្វើការគាត់សាតែគាត់អត់ដល់ដល់ទៅគាត់ប្រាប់គ្នាហើយទៅមានអីទេបងគេដេកកណ្ដាលហើយតើអូប្លេញ៉ាថាប្រៀបខ្ញុំធ្វើនេះតើយើងកាក់ហើយតើអេយើងត្រូវតែងើបដល់ពេលគេប្រាប់កម្មវិធីងើបថ្មមានកាក់
Thank you.